ដែលអ្នកភូមិនៅក្នុងស្រុកបរិយអូស្វាយសែនជ័យនៃខេត្តស្ទឹងត្រែង ដែលជាប់នឹងព្រំដែនចាកម្ពុជាឡាវលាញ់បារំរឿងចោរប្លន់ទៀតហើយចាដោយសារតែកម្លាំងសម្បត្តិកិច្ចយើងបានចាចាប់នៅជនបង្កបានពីរនាក់ចានៅរុស្ស៊ីថ្ងៃទី26ខែកក្កដាឆ្នាំ2022ម្សិលមិញនេះអ្នកភូមិនៅស្រុកបរិយអូស្វាយសែនជ័យខេត្តស្ទឹងត្រែងដែលបានជាប់នឹងព្រំដែនកម្ពុជាឡាវពូកាត់លាញ់បារំពីបញ្ហាក្រុមចោរប្លន់យកចាសម្លាប់យកម៉ូតូដែលចាប្រើប្រាស់គ្រឿងញៀន នឹងបង្កអុកឡុកនៅក្នុងមូលដ្ឋានទៀតហើយដោយនោះចាគឺដោយសារតែកម្លាំងរបស់ស្នងការដ្ឋាននៃនគរបាលខេត្តស្ទឹងត្រែងចុះធ្វើការស្រាវជ្រាវចាចាប់បង្ក្រាបក្រុមចោរប្លន់ម៉ូតូសម្លាប់មនុស្សម្នាក់នៅពេលនេះចាប់បានចាំមេខ្លោងជាជនដៃដល់បានចំនួន2នាក់កាលពីពេលថ្មីៗនេះដែលជាអ្នកភូមិបានបង្ហើបឲ្យដឹងថាជនរងគ្រោះដែលស្លាប់គឺមានចាដៃជាប់ខ្នោះ ត្រូវបានក្រុមប្រើប្រាស់គ្រឿងញៀនដែលចាស់សាក់សញ្ញាកំភ្លើងខ្លីជាប់នឹងអគារស្មារខាងស្ដាំបានលបួងបញ្ឆោតឲ្យយកម៉ូតូចាញៀនមកលក់អោយចារួចរៀបចំផែនការសម្លាប់បំបត្តិមាត់តែម្ដងដែលក្រោយមកប្រជាប្រដ្ឋប្រទេសឃើញស្លាប់ដោយចាដៃជាប់ខ្នោះកាលពីវេលាម៉ោង6ល្ងាចនៅថ្ងៃទីចា18ខែកញ្ញានៅចំណុចបង្គោល សេវាសូនកៅសិបប្រាំពីរដែលស្ថិតនៅក្នុងភូមិរទ្ធីសែនជ័យពីរឃុំអូស្វាយស្រុកបរិយអូស្វាយសែនជ័យខេត្តស្ទឹងត្រែងចំណុចឡាយក៏រៀបសេចក្ដីជន់លោកវរៈសនីឯកអវ៉ាសុផាន់ស្នងការរងទទួលផែនប្រមត្តនកម្រិតធ្ងន់បានផ្ដល់កិច្ចសម្ភាសឲ្យអ្នកចាសាព័ត៌មាននៅនឹងកន្លែងធ្វើស្រាប់របស់ជនសង្ស័យថាជនរងគ្រោះត្រូវបានគេប្លន់យកម៉ូតូសម្លាប់ខាងលើនោះគឺមានឈ្មោះថាថេនសុមិត ផេតប្រុសអាយុ19ឆ្នាំចាស់រស់នៅភូមិកោះគីឃុំកោះស្នែងស្រុកបរិយអូស្វាយសែនជ័យខេត្តស្ទឹងត្រែងដែលជនសង្ស័យទាំងពីរនាក់ដែលសមត្ថកិច្ចចាប់ខ្លួនទី1មានឈ្មោះថាជាតិសរុបផេតប្រុសអាយុ18ឆ្នាំចាស់មុខរបរមិនពិតប្រាកដទី2មានឈ្មោះថាកុងសំអឿនផេតប្រុសអាយុ23ឆ្នាំគឺមុខរបរមិនពិតប្រាកដហើយចាស់ជនសង្ស័យទាំងពីរនាក់នេះគឺរស់នៅភូមិរទ្ធីសែនជ័យ2 ឃុំអូស្វាយសែនជ័យស្រុកបរិយអូស្វាយសែនជ័យខេត្តស្ទឹងត្រែងចំណែកលោកស្នងការរងទទួលផែនបានបញ្ជាបន្ថែមទៀតថាចាតាមការឲ្យដឹងពីសាច់ញាតិជនរងគ្រោះជិះម៉ូតូម៉ាក់វ៉ាវអាល់ហ្វាចាពណ៌ត្រួយចេកចេញពីផ្ទះតាំងពីថ្ងៃទី16ខែកញ្ញាពុំបានត្រឡប់មកផ្ទះវិញនោះទេចាដោយលុះទៅដល់ល្ងាចថ្ងៃទី18ខែកញ្ញាត្រូវបានប្រជាប្រដ្ឋប្រទេសឃើញស្លាប់នៅចានឹងដៃជាប់ខ្នោះចានៅចំណុចខាងលើនេះ ចំណែកម៉ូតូចាកញ្ចាស់របស់ជនរងគ្រោះក៏ត្រូវបានជនសង្ស័យយកទៅផងដែរហើយលោកស្នងការរងបញ្ជាក់ទៀតថាក្រោយការស៊ើបអង្កេតស្រាវជ្រាវរយៈពេល8ថ្ងៃសមត្ថកិច្ចបានកំណត់មុខសញ្ញានិងធ្វើការខត់ចាប់ខ្លួនយកឲ្យចាស់ធ្វើត្រាប់ពីសកម្មភាពចាចាប់ជនរងគ្រោះអ្វីដាក់ខ្នោះហើយយកដំបងវាយចំកញ្ចឹងកបីដំបងបណ្ដាលឲ្យបែកលលាក្បាលស្លាប់ភ្លាមៗនៅនឹងកន្លែងតែម្ដង ក្រោយពីចាត់ធ្វើត្រាប់រួចជនសង្ស័យក៏បានក៏ត្រូវបានកម្លាំងសម្បត្តិកិច្ចបញ្ជូនខ្លួនមកកាន់ស្នងការដ្ឋាននគរបាលខេត្តដើម្បីធ្វើការសួរចម្លើយបន្តនិងក៏សាងសំណុំរឿងបញ្ជូនខ្លួនទៅតុលាការដើម្បីចាត់ការតាមនីតិវិធីច្បាប់ជាបន្តទៀតផងដែរ